ឯកឧត្តមបណ្ឌិតសនឯកសតថេតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃពុធទី29ខែកញ្ញាឆ្នាំ2021បានអញ្ជើញចុះត្រួតពិនិត្យសំណង់អគារថ្មីរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែលមានកម្ពស់9ជាន់នៅគ្រាដែលសំណង់អគារថ្មីស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនេះត្រូវបានប្រធានវិស្វករមកការសំណង់ប្រាប់ឲ្យដឹងថាបានកសាងសម្រេចបានលទ្ធផល 80% នោះហើយអគារថ្មីនេះចាប់ផ្ដើមកសាងក្នុងអំឡុងចុងឆ្នាំ2019ហើយក្រុងនឹងកសាងឲ្យបានរួចរាល់នៅមុនចូលឆ្នាំប្រពៃណីជាតិខ្មែរឆ្នាំ2022ខាងមុខនេះឯកឧត្តមម្ដំសណៃសតថេតក៏បានណែនាំដល់ក្រុមវិស្វករក្រុមហ៊ុនម៉ៅការសាងសង់សំណង់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញត្រូវធ្វើយ៉ាងណាកសាងអគារឲ្យបានម៉ត់ចត់រឹងមាំនិងឲ្យត្រូវស្តង់ដារសំណង់ធានាឲ្យបានគុណភាពសុវត្ថិភាពខ្ពស់នៃសំណង់ជីវៀងកំឲ្យមានការកសាងធ្វើប្រហែសអនុវត្តមិនគ្រប់ទៅតាមកិច្ចសន្យានៃស្តង់ដារសំណង់ដែលថ្ងៃក្រោយវាប្រឈមនឹងបង្កជាហានិភ័យគ្រោះថ្នាក់កើតឡើងជាយថាហេតុណាមួយនោះសូមបញ្ជាក់ថាអគារធ្វើការថ្មីកំពស់9ជាន់របស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញមានទំហំ40ម៉ែត្រគុណនឹង50ម៉ែត្រកសាងឡើងដើម្បីជំនួសអគារចាស់ដែលមានភាពទ្រុឌទ្រោមទៅហើយនោះនៅក្នុងដំណាក់កាលនៃការសាងសង់អគារកម្ពស់9ជាន់នោះត្រូវគេមើលឃើញថាក្រុមជំនាញវិស្វករនិងកម្មករសំណង់បាននឹងសម្រុកកសាងទាំងយប់ទាំងថ្ងៃឲ្យបានលឿនឆាប់រហ័សអនុវត្តតាមកិច្ចសន្យាដោយធានាទាំងគុណភាពនិងសុវត្ថិភាពសំណង់អគារថ្មីនេះចាត់ទុកជាសមិទ្ធផលប្រវត្តិសាស្ត្រថ្មីមួយសម្រាប់កងកម្លាំងនគរបាលរាជធានីភ្នំពេញមានកន្លែងធ្វើការងារល្អសមរម្យហើយត្រូវបានបំពាក់នូវឧបករណ៍សម្ភារៈប្រើប្រាស់ទំនើបទំនើបឲ្យមន្ត្រីនគរបាលបំពេញភារកិច្ចសម្រាប់លើកកម្ពស់នៃការផ្តល់សេវាសន្តិសុខនិងសេវាសាធារណៈជូនប្រជាពលរដ្ឋនិងភ្ញៀវជាតិអន្តរជាតិឲ្យកាន់តែមានប្រសិទ្ធភាពអគារថ្មីនេះផងដែរកសាងឡើងក្រោមការដឹកនាំផ្ទាល់របស់ឯកឧត្តមឧត្តមសេនីយ៍សតថេតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញនឹងមានការជួយឧបត្ថម្ភគាំទ្រពីក្រសួងមហាផ្ទៃអគ្គស្នងការដ្ឋាននគរបាលជាតិនឹងមានការចូលរួមពីសប្បុរសជនក្នុងការគិតគូរលើកកម្ពស់ដោះស្រាយការប្រែកន្លែងធ្វើការងាររបស់នគរបាលជាតិឲ្យបានស្អាតល្អសមស្របតាមភាពរីកចម្រើននៃសេដ្ឋកិច្ចរបស់ព្រះរាជាណាចក្រកម្ពុជា។